យើងនឹងចាក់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 តែប៉ុណ្ណេះហើយយើងដឹងរឿងហើយ អូប្តីខ្ញុំទៅឯតាអាកាសល្អទៅជួបផោស យ៉ានឹងឯងទៅពិតមែនយើងនឹងតាមឲ្យដឹងការពិតនឹងឯងទៅជួបប្រុស អូយអូនតុងហ្វាងយូរខ្លាំងណាយើងពិតជាទេសសាយស្រាប់ស្រាលទៀតហើយអូនអង្គការមកដល់លើ បងខ្ញុំមកដល់ហើយបាយមិនហើយ អូយយើងវិញផ្លូវបាត់ហើយយើងចាក់ម្សៅដាក់ជើងប្រពន្ធយើងតែផ្លេចថាប្រពន្ធយើងពាក់ស្បែកជើងអូយតែប៉ុណ្ណេះចប់ហើយពិតជាល្ងើមែនតើយើង មានមិនអូនគឺនៅតែដែរហ្នឹងហើយហើយប្តីអូនឯងមិនហើយពេលអូនឯងមកអញ្ចឹងតាមដានអត់ អត់ទេបងអត់តាមដានទេព្រោះប្តីខ្ញុំគាត់ដេកបាត់ទៅល្ងីងើចង់ងាប់ហ្នឹងគ្រាន់ខ្ញុំធ្វើលេះដេកហ្នឹងធ្វើដេកតាមខ្ញុំដែរមិនដឹងទេ អូនឯងពិតជានារីឆ្លាតជាងគេលើលោកមែននារីគ្រប់រូបគួរតែយកគំរូតាមតែបងនិយាយថាគួរល្អមិនបាច់យកគំរូតាមទេបើប្តីពិតមែនណាគេតាមតន់ណាគេប្តឹងលេងគ្នាហើយអូ ខ្ញុំក៏ចឹងដែរណាបងមានតែក្នុងរឿងតែខ្ញុំសង្ស័យថាប្តីខ្ញុំពេលដែលខ្ញុំមកដូចជាមកតាមក្រោយមិនគេនេះ អើយយើងដើរយូរទៅដូចជាយូរទៅនេះយើងឲ្យចង់វែងមិនទេអូយើងភ្លេចនឹកឃើញថាយើងឲ្យមាន location នឹងប្រពន្ធយើងយើងត្រូវទៅដើររកទៀតតែដើរចុះដើរឡើងដូចនៅក្រោយផ្ទះមិនទេអញ អូយឈឺពុកខ្លាំងអូយ អូយើងបានរកឃើញហើយឯងមែនទេជាប្រុសប្តីប្រពន្ធយើង ហាអីគេណាបងកំពុងឈឺពោះជាអាចណា អញអីក៏អញអើយើងអត់ខ្វល់ទេឯងតាកតងមួយប្រពន្ធយើងហើយមិនលេះចុះអាចចុះអីនេះ ណែតាក់តងលប់ស្អីគេលោកឯងណាអត់ឃើញមនុស្សពងអាចទេលប់មែន ហ្នឹងហើយយើងលប់អាសាចង់តាមពីរនាក់ឯងឲ្យដឹងហ្នឹងណាឥឡូវនេះយើងបានដឹងហើយតែឯងបានលេះខ្លាំងណាថាមិនបានតាកតងជាមួយប្រពន្ធយើងស្អីទៀតហើយឯងទុកប្រពន្ធយើងនៅណាឆាប់យកនាំយកទៅជួបប្រពន្ធយើងភ្លាម អើយប្រពន្ធលោកឯងស្អីគេប្រាប់តែខ្ញុំដឹងយកអាចគប់ក្រៅមុខឆាប់ចេញមុខខ្ញុំខ្ញុំពងឈឺពោះ អើយអានេះពិតជាសន្តិប៉ែមែនប្រហែលវាមិនមែនតាកតងប្រពន្ធយើងពិតមែនទៅដឹងយើងប្រកាសជាតាមដានខយឥឡូវនេះយើងមើល location ប្រពន្ធយើងសិនថានៅឯណាអូតែពិតណានៅទីនេះសោះមកឯងទៅមើលប្រពន្ធយើងជាមួយយើង ហេខ្ញុំទៅលោកឯងទៅអត់ឃើញមនុស្សពងឈឺពោះទេ បងមិនគេបាយអ្នកជំងឺចឹងគេឲ្យអង្គុយក្រោមទេបងអញ្ចឹងបាយមិនគេបងខ្ញុំខ្លាចប្តីខ្ញុំមកឃើញតែមិនអាចទេខ្ញុំចង់ប្រាប់ប្តីខ្ញុំការពិតណាថាបាយខ្ញុំមិនមែនសហខ្ញុំទេបងប្រុសខ្ញុំតែខ្ញុំមិនអាចប្រាប់បានខ្លាចគាត់ខឹង នឹងហើយអូនអូនឯងត្រឡប់ទៅមើលប្តីអូនឯងវិញទៅបងទុកឲ្យបងស្លាប់តែឯងជំងឺនេះម្នាក់ឯងទៅព្រោះបងអត់ចង់អូនឯងមកមើលបងទេបងចង់ឲ្យអូនឯងទៅមើលថែប្តីអូនឯងវិញ បងបាយកុំនិយាយចឹងអីយើងជាបងប្អូនគ្នាយើងមិនអាចកាច់សាច់គ្នាដាច់គេប្តីយើងឯងរាប់បានតែបងប្អូនយើងឯងរាប់បានទេបើប្តីខ្ញុំមកគាត់តែមិនទួយកបាយខ្ញុំនឹងទៅតាមបាយ មកអីទេអូនកុំពិបាកដល់អូនឯង អាយ៉ាយើងបានរកឃើញហើយក្បាលធំអាឆ្ងាញ់ណាស់ហេប្រពន្ធគេ អត់ឆ្ងាញ់ទេបងបងឯងស្ដាប់ខ្ញុំបកស្រាយសិនមើល អូនឯងមិនបោះស្រែទាំងអស់យើងបានដឹងហើយពីអ្នកឯងលួចផុតក្បត់យើងយើងមិនល្អត្រង់ណាមានជើងពីរដៃពីររលុយក៏បានទៀតហើយអូនឯងក៏ចិត្តអាក្រក់ដល់បងម៉េះដាច់ចិត្តទៅក្បត់បងទៀត ណែបងបាយស្ដាប់ខ្ញុំបកស្រាយសិនមើលនេះបងប្រុសខ្ញុំឲ្យគាត់ពិការជើងមិនបាយអីទេស្ដាប់បកស្រាយសិនមូលហេតុដែលខ្ញុំយកគាត់មកលាក់លាក់សាខ្ញុំមកខ្លាចបាយថាឲ្យ មិនបាច់លេះដោះសាយទាំងអស់នេះក៏ជាពេលលេះដែលខ្ញុំមិនទាន់ទេប៉ុណ្ណោះ អូយមិនបងកុំខ្វល់អីតោះយើងរកការងារធ្វើតោះប្តីម៉ាក់ហ្នឹងខ្ញុំចូលចិត្តតោះ តើអូន។